នេះចូលមកធ្វើអីចូលមកធ្វើអីអញ្ចឹងលោកជាមនុស្សអស់ឬមនុស្សខូចគឺមនុស្សខូចប្រាប់មិនខូចស្រីមិនស្រឡាញ់ទេម្ដងនេះអញតែជើងតែហោះសម្រាប់ឯងហើយអូយចុកណាto marry him. Yeah, I think I know. Chẳng mà phải dừng không ấy. Scam. Nhìn nhìn cho! Ôi chồng. Why are you running? Why are you running? នេះយើងក៏បាច់តំបងយើងចាំមកប៉ះជាមួយអញដែរទៅមិនរួចទេទៅមិនរួចទេអូយចុះអូវាមិនអាចណារួចទេអូយចុះ